ចឹងថ្ងៃនេះយើងមកបំពេញល្បះសូដូចទាំងអស់គ្នាលឺហ៎នេះឥឡូវណាពេញបានខ្លាំងជាងសូដូចពាក្យគូមួយមានរគូមួយអត់រទេណាចឹងឥឡូវយើងមើលល្បះសិននេះល្បះទី1កូនឆ្មារបស់ខ្ញុំវាគូឲ្យស្រឡាញ់ណាស់ទី2បានន័យថាបងស្រីខ្ញុំគាត់គូគំនូបានស្អាតណាស់ចឹងយើងត្រូវបំពេញល្បះមួយណាត្រូវដាក់គូអត់រមួយណាត្រូវដាក់រណាចឹងយើងមើលសេចក្តីបញ្យល់ទាំងអស់គ្នាសិនតោះចាប់ដើមមើលសេចក្តីបញ្យល់សិនពាក្យតូចដូចនៃពាក្យថាគូយើងសេអក្សរគោដាក់ស្រះអូអានថាគូជានាមសព្ទមានន័យថាចំនួនពីរផ្ទឹមគ្នាឧទាហរណ៍មួយគូឬពីរគូចំពោះពាក្យថាគូយើងសេអក្សរគូដាក់ស្រះអូមានរោអានថាគូដែរជាកិរិយាសព្ទមានន័យថាធ្វើឲ្យកើតជាគំនូរតំណាងរូបរាងសរសេរឧទាហរណ៍គូរូបគូគំនូរគូផែនទីជាដើមអូខេយល់ណាឥឡូវធ្វើវិញពេញគូមួយណានេះកូនឆ្មារបស់ខ្ញុំវាគូឲ្យស្រឡាញ់ណាគូអត់រយអត់ទៅគូអត់រដែរអញ្ចឹងតោះយើងមើលចំឡើយតោះអូខេជាដៃមួយពិតជាត្រឹមត្រូវបន្តទៀតគូនេះបងស្រីខ្ញុំគូគំនូបានស្អាតណាស់តើយើងបំពេញគូមានរឬគូអត់រគូមានរគូមានរអញ្ចឹងដើម្បីដឹងថាត្រូវចាំមើលចំឡើយសិនអូខេគូមានរគេដៃមួយតោះបន្តទៀតអីយ៉ានេះនៅមួយដាក់ស្រអៅនៅមួយដាក់ស្រអូវនៅដូចគ្នាដែរអញ្ចឹងយើងមើលល្បះទី1បាទទី1ព្រះសង្ឃនៅក្នុងវត្តព្រះអង្គសូត្រនៅព្រះធម៌ល្បះទី2បុគ្គលណាធ្វើនៅអំពើល្អតែងតែបាននៅសេចក្តីសុខអញ្ចឹងយើងល្បះត្រង់មួយណាដែលដាក់ថានៅដាក់ស្រៅឬក៏នៅដាក់ស្អូតើឥឡូវយើងមើលស្ដាប់សេចក្តីបញ្យល់សិនណាតោះមើលទាំងអស់គ្នាពាក្យសូត្រដូចនៃពាក្យថានៅយើងសរសេរអក្សរណូដាក់ស្រះឲ្យមានន័យថាស្ថិតមានតែមានទៀតឧទាហរណ៍នៅឯណានៅផ្ទះអស់ហើយឬនៅឡើយនៅទេចំណែកពាក្យនៅមួយទៀតណាយើងសរសេរអក្សរណូដាក់ស្រះអូនិងវ៉ូណាអានថានៅមានន័យថាពាក្យប្រាប់ពីដំណើរសម្រាប់អំពើដែលគេត្រូវធ្វើឧទាហរណ៍បុគ្គលធ្វើនៅអំពើល្អដោយកាយវាចាចិត្តនឹងបាននៅផលល្អជាដើមតាពេញនៅមួយណាយកនៅមួយណា now that's over ឬក៏ now that's out ហ៎ទៅវិញ now that's out នេះព្រះសង្ឃនៅ now that's out ចឹង now that's out ដែរអានេះដល់ប្រឡោះនេះដាក់ស្អីគេចឹងយើងនៅដាក់ស្អៅណាព្រះសង្ឃនៅក្នុងវត្តចុះដល់ពេលនៅនេះព្រះអង្គសូត្រនៅព្រះធម៌តើហ៎នៅនេះនៅដាក់ស្អូនៅដាក់ស្អូហ៎ទៅវិញនៅដាក់ស្អូដែរអញ្ចឹងយើងមើលលទ្ធផលទាំងអស់គ្នាបច្ចុប្បន្នត្រូវតទៀតបុគ្គលធ្វើនៅអំពើល្អតែងតែបាននៅសេចក្តីសុខអញ្ចឹងនៅដាក់ស្រៈអៅឬក៏នៅដាក់ស្រៈអូវ៉ាវទៅដាក់មួយណាធ្វើមុនធ្វើដាក់មួយណាយូរម៉េះគិតយូរម៉េះមែននៅដាក់ស្អ៊ូបើទៅនៅដាក់ស្អ៊ូអូខេអញ្ចឹងយកនៅដាក់ស្អ៊ូវ៉ាវទាំងអស់គ្នាណាអូពិតជាត្រឹមត្រូវណាមើលដៃឯងស្ងៀមមើលណាត្រឹមត្រូវអញ្ចឹងផ្ទះដៃមួយអូបាត់នេះមានន័យថាបដាក់សេនតហើយនឹងតបាត់ដូចគ្នាអញ្ចឹងយើងមើលគេថាម្ដាយខ្ញុំបិទទ្វារផ្ទះទៅយេវៃទៅបាត់ស្រាតទៀតអីគេឪពុកខ្ញុំគាត់បិទឈើឫស្សីធ្វើ ទ្រូដាក់ត្រីយ៉ាមើលពាក្យពយល់មើលពាក្យពយល់ដាក់ទៀត ខ្ញុំឈឺថា មើលឯងចេះតែធាក់នោះវាចេះតែកិលមកហ่ะ អ្វីថាបាច់មើលពាក់បញ្យល់ទេ ចាស់ពាក្យថាបិទយើងសរសេរអក្សរបោះដាក់ស្រះឯនឹងអក្សរតូអានថាបិទជាកិរិយាសព្ទមានន័យថាទុករៀងចិត្តធ្វើឲ្យចិត្តឧទាហរណ៍បិទទ្វារបិទផ្លូវជាដើមចំពោះពាក្យថាបិទសរសេរអក្សរបោះដាក់ស្រះឯនឹងអក្សរតអានថាបិទជាកិរិយាសព្ទដែរមានន័យថាកាន់ទុកដោយដៃទាំងពីរកូតរួមសម្រួចដោយមុខកំបិតឧទាហរណ៍បិទបន្ទប់បិទក្តៅបិទឈើស្រួចបិទស្រាជាដើម អូខេឥឡូវយើងបំពេញមកនេះម្ដាយទៅ បិទទ្វារបិទទៅ ម្ដាយខ្ញុំបិទទ្វារ ទៅ បិទនឹងអីគេបន្ត ទីໄວតមុន តោះអូខេ ទៅចេះតែ អាចចោលពិតជាត្រឹមត្រូវហ្នឹងហើយចាំទី1ចុះទ្វីទី1 ទី2 បិទអីគេ បិទបន្ត បិទបន្តអូខេពិតជាត្រឹមត្រូវទៅទៀតដែរជូនបុយអដល់ពេលណាទូម្ដងអត់ទៅឪពុកខ្ញុំគាត់បិទឈើឫស្សីធ្វើទ្រូដាក់ត្រីអយកបិទមួយណាបិទអានេះមិន ត បិទនឹងតអញ្ចឹងបិទនឹងតតើត្រឹមត្រូវដែរឬអត់ចុចមកអូពិតជាត្រឹមត្រូវផ្ទះដៃជួយតាទូមួយនោះដោះម្ដងដោះដោះនេះ ឥឡូវដោះថ្មិញដោះដោះដោះដាក់ហ៎ ឥឡូវដោះដោះទាំងពីរនេះយើងមើលពាក្យពយល់សិនណាដើម្បីឲ្យយល់ ចំពោះសូរដូចនៃពាក្យថាដុះយើងសរសេរអក្សរដល់ដាក់ស្រះអស់អានថាដុះមានន័យថាការកើតចាប់កំណើតមានពន្លកមានដើមទងឡើង អានោះដោះថ្មី គឺសំដៅលើរុក្ខជាតិដែលរីកលូតលាស់ឡើងឧទាហរណ៍ស្រូវដុះរីកលូតលាស់ល្អណាស់ពុកចំការដុះច្រើនណាស់ចំណែកឯពាក្យដុះសរសេរអក្សរដល់ដាក់ស្រះអូនិងអក្សរសមានន័យថាការដុះខាត់ខាត់ជំរះឲ្យស្អាតដុះឲ្យរលីងនិងដុះជំរះឲ្យអស់មន្ទិល ណ៎ ឧទាហរណ៍ការដុសធ្មេញឲ្យស្អាតធ្វើឲ្យធ្មេញមិនមានដង្កូវស៊ីជាដើម អូតាមបញ្ចូលសរសៃតែយកគេតែដោះថ្មី ឥឡូវអាទូមុនឆ្លើយរបស់ខាងលើ ទីសាក្រោ ដាំដំដាំណាំបន្លែវាដុះល្អខ្លាំងណាស់អញ្ចឹងដុះមួយណា ឆ្មាពណ៌ស ស្អីគេ ដោះស្មាពណ៌ស ដុះដាក់ស្អុះហើយដុះឆ្មាពណ៌សអញ្ចឹងយកដុះនេះណាឥឡូវមើលតើត្រូវទេអូខេប៉ិនជាត្រឹមត្រូវណាចេះឲ្យទូទូមួយទៅវិញម្ដងពេលយើងងូតទឹកយើងត្រូវដុសខ្លួនប្រាណឲ្យបានស្អាតតើយកដុសមួយណាដុសសនេះហ่ะដល់ដាក់ស្អុកសដុសអញ្ចឹងយើងមើលចម្លើយមើលអូខេបិទជាត្រឹមត្រូវឥឡូវផ្សារមួយមានរផ្សារមួយអត់រ បាយអស់គ្នាមើលពាក់វិញ ផ្សារមួយអត់រផ្សារនេះអត់រមើលបាសសិន បាច់យល់ទេបាទបាច់យល់ទេ បាច់យល់ទេមើលទៅអី មើលទៅ យើងបាច់ហើយឥឡូវអាទូដាក់ផ្សារនេះដៃខ្ញុំកំបិតមុតត្រូវទឹកផ្សារឈឺផ្សារខ្លាំងណាស់ចាទូដាក់មួយណាដាក់ផ្សារមួយណាផ្សាររ ដាក់ឆ្មាពណ៌ស អូឆ្មាពណ៌សនេះផ្សារអត់រអញ្ចឹងយើងចុចមើលតើលោកវិទូនឹងគាត់ដាក់ត្រឹមត្រូវអត់ ត្រឹមត្រូវ ចុចបាច់អូបាច់ជាត្រូវភីម្ដាយខ្ញុំគាត់ទៅផ្សារទិញអីវ៉ាន់ទុកប្រើប្រាស់ដាក់ផ្សារមួយណាផ្សារមានរឬក៏ផ្សារអត់រផ្សារមានរតោះតទៀត យកក្រោយខ្ញុំយកលើ ចាប់បាត់អស់ហើយណា បាយបាយ បាយអស់ហើយអញ្ចឹងយើងបាយបាយលាគ្នាតែប៉ុណ្្នេះសិនសូមជួបគ្នានៅពេលក្រោយបន្តទៀតបាយបាយ បាយបាយ។